ខ្លាចណាអូមកកាន់ឈើច្រត់អញ្ចឹងមករហូតមកអីចាំវាជាចាំបលែងឥឡូវត្រូវរៀនដើរវឹកហាត់ខ្លួនឯងដូចកូនក្មេងតែវាចេះដើរទេតាអញ្ចឹងយើងត្រូវរៀនដើរឲ្យយើងវាចេះដើរឥឡូវរៀនបលែងឈើច្រត់ទៅនេះមើលឥឡូវសាឥឡូវយើងមកដកឈើច្រត់ណាហ៎ឥឡូវមកតាមខ្ញុំពីចាពីចាចាយ៉ាយ៉ាប់អញ្ចឹងមិនក៏គូលែកអីបានមកម៉េះវារៀងស្រួលដែរបានចេះដើរស្រួលដែរស្អីវារៀងអាលាស់មកឥឡូវបន្តិចទៀតមើលបន្តិចទៀតមើលអូយបានហើយបានហើយតែលោកធ្លាប់ទៅផ្ញើក្រួយផ្ញើអីខ្ញុំពិបាកទៀតចង់មិនខ្ញុំតែស្អីចង់ទាញវិញអូយទៅមកបងមកទៅណាបងអត់ទៅសាចាំតិចអូនតែខ្ញុំចាំតិចបងអូនហើយតោះទៅណាជុំអញថាទៅសាហើយមកចង់ទៅណាទៅពីចិត្តមួយទេបងមិនមែននិយាយរឿងទៅសាទៅនើបទេបងមកនិយាយថាបងរកសាខោអាវចុះលើតែសាបងនិយាយថាសាខោអាវណៃទៅចេញសាអីគេចុះអញមិននិយាយដាច់មកថាសាអាវបើបងធ្លាប់និយាយតំពាក្យសាណៃថាអូនឯងទៅស្លៀកពាក់បាត់ហើយហ្នឹងអូអត់តស្ដាប់បងនិយាយថាសាអីផងសាខោអាវហើយខំធ្វើខ្លួនហាឥឡូវគិតមិនលើអាមួយសាអាមួយផ្សាអូណៃហើយថៃបើបងទៅសាមែនណៃត្រូវមកតាមមកមានសុំការអនុញ្ញាតសិនទេអីចាំមិនសុំការអនុញ្ញាតប្តីប្រពន្ធគ្រាន់ប្តីយកប្រពន្ធទៅដាច់បានបងមានថាអីបើណាគ្រាន់ថាឥឡូវមកជួយសាឡើយជួយសាអត់ខំធ្វើខ្លួនឡើងស្អាតមិនសាអាវមិនទេអានេះតាមពិតការងារមនុស្សស្រីណាមិនត្រូវការងារបងមនុស្សប្រុសធ្វើទេណាធ្វើទៅពីស្មាឯងទៅសាណានោះអូមានចឹកដែរចុះវាស្អីក៏មុខមួមម៉េះអូយអ៊ំប្តីខ្ញុំហ្នឹងណាមិញនិយាយថាទៅសាខ្ញុំខំឡើងទៅស្លៀកពាក់អីហើយអស់អីចូលមកក្រុមគាត់ទៅសាកៅណាឆ្កយចុះខ្លួនឯងមិនស្ដាប់ប្រយោគគេបានច្បាស់សិនមកពីគាត់និយាយមិនព្រមនិយាយលឿននិយាយថាសាកៅមួយម៉ាត់ចឹងទៅណាទៅស្លៀកពាក់មិនទេអ៊ំហើយឃើញអាប្រេកសាក៏មិនជួយគ្នាអ៊ំរាល់ថ្ងៃការងារខ្ញុំជាមនុស្សស្រីនេះវាច្រើនជាងគាត់ទៅទៀតឧទាហរណ៍ថារឿងបោកអាវនឹងមួយខ្ញុំខំយកអាវយកទៅដាក់ក្នុងម៉ាស៊ីនខ្ញុំខំចុចម៉ាស៊ីនហើយគាត់មានការងារអីទេគាត់ចាំតែអាវស្ងួតគាត់យកទៅហាស្ងួតគាត់យកមកបត់ហើយអាវណាត្រូវអត់គាត់អត់ចឹងទៅអាវណាត្រូវបត់ដាក់ចូលទូដាក់ចឹងទៅការងារគាត់តែបន្តិចហ្នឹងអូការងារអាប្រេកតិចទេចឹងហ្នឹងហើយដូចរឿងធ្វើម្ហូបខ្ញុំខំដាំស្លព្រលឹមឡើងគាត់មានការងារអីទេគាត់គ្រាន់តែទៅសាទិញម្ហូបយកមកខ្ញុំដាំស្លហើយគាត់ដាំបាយបាយឆ្អិនលុះបាយញ៉ាំទាំងអស់គ្នាហើយសាចានយកទៅលាងហើយលាងលុកទុកដាក់តែប៉ុណ្ណឹងអាហ្នឹងបន្តិចហ្នឹងការងារប្រេកធ្វើចាហើយចុះក្មួយអញគ្រាន់តែឆ្អិនទេចាខ្ញុំស្លខ្ញុំហត់សឹងអីការងារប្តីខ្ញុំមានអីប៉ុណ្ណឹងអូយក្មួយឲ្យដើម្បីកុំឲ្យឆ្លោះគ្នាជួយគ្នាទៅចុះខ្ញុំបែងចែកការងារច្បាស់ឲ្យតាអ៊ំហើយមួយទៀតអ៊ំបលឹមឡើងប្តីខ្ញុំគឺសឹងថាការងារស្រាលបំផុតហ្មងខ្ញុំមិនដែលប្តីខ្ញុំពិបាកទេបលឹមឡើងបើកភ្នែកមកឲ្យបោះផ្ទះបោះតែពីក្នុងផ្ទះទៅដល់ខាងមុខហ្នឹងទៅដល់មាត់ថ្នល់ហ្នឹងហើយជូតផ្ទះហើយឡានគាត់មានពីរហ្នឹងឲ្យគាត់លាងខ្លួនឯងហ្នឹងលាងហើយចាលាងហើយឲ្យគាត់ឡើងទៅស្លៀកពាក់ទៅធ្វើការមួយខែ30ថ្ងៃគាត់ធ្វើតែប៉ុណ្្នឹងតែអត់មានអីពិបាកទេដឹងតែចុងខែយកលុយមកឲ្យខ្ញុំហើយខ្ញុំនេះអ្នកຕົកលុយគេនេះវាពិបាកណាអ៊ំຕົកលុយគេតែបាត់លុយគេ100រៀលគេសួរពេញហ្នឹងຕົកលុយពិបាកចាអូយការងារបើតាមក្មួយឯងរៀបរាប់មកអ៊ំស្ដាប់ទៅអាប្រេកធ្វើទាំងអស់ហ្នឹងក៏ពុតក្មួយឯងពិបាកដល់ຕົកលុយហ្នឹងណែបើពិបាកពេកຕົកលុយហ្នឹងឲ្យអ៊ំមិនកោតអ៊ំលុយអារឿងຕົកលុយហ្នឹងវាការងារធ្ងន់ណាស់ខ្ញុំមិនអាចឲ្យប្តីខ្ញុំធ្វើបានទេហើយក៏មិនអាចឲ្យអ្នកដទៃមកលូកលាន់បានដែរអារឿងពិបាកអញ្ចឹងទុកឲ្យខ្ញុំអូយពិបាកខ្លាំងណាអ៊ំនេះណែបងមកវិញហើយបងមកពីណាមកពីសាមកពីសាកៅឬមកពីសាទំនើបបងមកពីផ្សារទៅទិញទៅដោះគោ